យើងម្នាក់ម្នាក់កើតមកសើមានទុក្ខរៀងរៀងខ្លួនហើយបើអ្នកមានបុណ្យច្រើនទៅមិនសូវមានទុក្ខច្រើនទេហើយបើបានធ្វើបុណ្យពីក្មេងរៀងក្រាន់តិចបុណ្យនឹងជួយដូចថាមិនសូវមានបញ្ហាអីស្មុគស្មាញច្រើនក្នុងជីវិតចឹងណាប៉ិនបើខ្វះបុណ្យស្ដាប់ទៅដួសអឺថាម៉ែយើងថងផុតពីរឿងមួយចូលរឿងមួយអើយកម្មក្រាស់ប៉ិនណាប៉ិនណែបើមានបនធ្វើហើយពីក្មេងទៅអញ្ចឹងបននឹងជួយតម្រង់ណាតម្រង់ថាឲ្យសម្រេចចិត្តត្រូវឲ្យរើសមុខរបរត្រូវឲ្យសែបគប់ត្រូវអញ្ចឹងណាអញ្ចឹងវាអត់សូវមានទុកខ្លាំងណាមានប្តីមានប្រពន្ធគ្រួសារអីហ្នឹងក៏ល្អអញ្ចឹងហើយអញ្ចឹងបានលោកមិនឲ្យយើងប្រមាថចាំចាស់ចាំធ្វើបនទេព្រោះបើយើងគ្រាន់ដាំដំណាំក៏យើងអត់បានផលមកប្រើប្រាស់មកហូបចុកគាត់ថាយើងដាំស្រូវចុងដៃឬក៏ដាំដំណាំចុងដៃបានផលក៏ចុងដៃដែរអញ្ចឹងបើយើងឆ្លៀតឲ្យកូនចេះធ្វើបុណ្យពីក្មេងទៅដាក់បាតបូជាផ្កាបែងគុំព្រះអញ្ចឹងបុណ្យហ្នឹងជួយតម្រង់ផ្លូវចិត្តឲ្យកូននឹងចេះគិតត្រូវសម្រាប់ចិត្តត្រូវអញ្ចឹងណាហើយម្យ៉ាងទៀតទៅឧបមាដូចជាថាយើងបានដាក់ជីចាក់ទឹកលើដើមឈើហ្នឹងណាមិនឲ្យក្រៀមតន់ជីវិតរបស់យើងហ្នឹងយើងប្រើបនចាស់ណាបនយើងធ្វើមកពីជាតិមុនយើងដកចាយឥឡូវហ្នឹងណាហើយបើយើងអត់បានដាក់បនថ្មីថែមទេវាស្រក់បនចាស់ហ្នឹងហើយអមោទនី